ពីនេះទៅទៀតយើងខ្ញុំមានសេវាកម្មរាវមជុលក្នុងបាតសមុទ្របង្រៀនឲ្យចេះចាប់ត្រីឆ្លាមបើគ្រូមិនកាត់នឹងដកសិស្សចេញកុំភ្លេចកន្លែងមានកំណត់រួចរាន់ចោះឈ្មោះសិក្សាជំនាញមួយលានមុខរបស់យើងខ្ញុំអាសយដ្ឋានសង្កាត់កំពង់ឆ្នាំងខណ្ឌសៀមរាបរាជធានីកំពង់សោមសូមអរគុណ